អីចាល់ឡើយញ៉ាំមើលអីរកភ្លៀងញ៉ាំញោមតើវិញទី14ខែមីនាឆ្នាំ2020អុយចោលចោលអរិហាព្រៀងមានដើមដើមឆ្នាំឡើងខ្ញុំមកក្នុងព្រៃចោលខ្លាំងហ្មង